านมากูไอ้ปัดโลกสิงไห้อัดเคยไอ้น่าเต้นนี่ตาโอนอ๋อฮะวังนั่นไงสู้ก็จะลูกคู่ยังหมอจำจอบจำหมิบสู้ลูกคู่จ้าก็มาเช็ดออกไปเฮ้ยประสาทสลายน่ามาเช็ดนี ฉันปรุงนูนหองหองสวชบาฉันบองถ้าบองประกาอย่างนั้นលោកគ្រូគណៈកម្មការជាពិសេសគ្រូជំនួយសួរទៅដល់គណៈកម្មការដែលធ្លាប់បង្ហាត់បង្រៀនគឺលោកគ្រូនូសិបបាទអរគុណសម្រាប់បាទកញ្ញាគ្រីបលក្ខណាក៏ដូចជាលោកសៀនសៀងហៃបាទចាតែប៉ុតពួកគាត់ទាំងពីររូបក៏ជាវិថាបេក្ខជនបេក្ខនារីអតីតចាកាលប្រឡងឆ្នាំ2010ចាក្នុងកម្មវិធីយុវសិល្បករពេញពងឆ្នៃរបស់យើងផងដែរហើយឥឡូវនេះគឺគាត់បានក្លាយទៅជាតារាកិត្តិយសនៅក្នុងកម្មវិធីវិញម្ដងចាអរគុណប្រិយមិត្តលោកទេសសិង្ហជនជាទីមេត្រីកម្មវិធីរបស់យើងនៅបន្តផ្ដល់នៅភាពរីករាយជាពិសេសលោកអ្នកនឹងបានThank you.